Nếu trong căn đào phù một tuổi muối, đại nơi chẳng ai bị tì krong, miễn đầy cha muối đại kia mình hiền tới chật. Đầy nú miếng đàm của kỳ thùng muối, đại cho răng móm chơi tràn sa tàu vát, mơ tới nâng ngứt, hay tán tới miếng trò trật chẹt bạc trung bình, tổ bay thay ngày cái đào giang nát có đại. Cha rồi nơi tì nú, tang te thà nị dây thà đàm của kỳ nú, miễn ở vây muối thật nơi con đàm của kỳ nú. Cái hà mình ở nô na cáp rứa bông phàn bìa, bàn tay mà nô sớm ấy thay mình chưa rương bẹp nô thì. Súc khá chi bờ rõ vây khmeng mọc bị tì krong, bàn tình đầy nú, đâm gây song phết xâm rạch cừu sa ra bạc quạt, nè phúng priêm ngầm quạt thà. Cùng bà đàm của kỳ nú, vì mình thò mà đà tệ. Súc khá sấy hơi nị dây thà, ní krong ta chỉ rư chùm nô bồ ràn bà nọ. Cọt bàn chùa cầm có, cặp đàm của kỳ thung nú, hơi dọc chớ mọc song phết tiếng mùa. Về đàm chờ trời cặp đuối, miễn xâm lanh đôi chia mà nụ giống lưu trên bịch nô đàm chờ, bàn tay khní nô na hiền dìa quay lại. Bần toát bịp tè trời bàn song ruột, Súc khá nângประบุญกอดสไลเนียงพร้อมทั้งคนสไลตัวมิญญาชโมลีนาบานพลองหมกรุในราตรีดำบงเอาไว้ธรรมดาบรรทายยุบทีปีสไลเนียงบันเลือสำเร็งกระโดยชิมยานนาดาเลดำบุลเชอนิ่งกระแทเจสัตกันดอลหรือสัตแกบรรทายยุบบรรทบสำเร็งนุกันแต่ครั้งให้บรรทามจิมวยสำเร็งกัวปีจันจังสุขาบันตัวปีนัดบรรทายมันเคยเอาไว้ลอยมือทั้งไงสไลเนียงบันเคยลีนากำปงในเยเล้งในมุมบรรทบcon pong ni jay chumoi nè ná Lina chloi đòi sầm lánh thò mà đà con pong len chumoi bong srei khnom jin chang srei niang phnyap a bong srei ná Lina chừng ol tới jin chang chớ hỏi ni jay niang snack khnom chớ niang prap tha upuk ban kap te ro bo niang pi thngai lu tử Lina chap rao ni jay man áng nâng soi đòi kmin het pol pe khla niang ni jay sầm lánh man đôi khlun anh tiek phongราตรีมุ้ยสุภาพยักลางโดยซาสำเร็งกู้ครั้งวิกรามจึงแกรเปกอดบากพเนกกอดเคยจินจังเชื้อกงปุงโฮชิมแจงตามรนโตยสุขารุตตะบ่าวเพลืองปันแต่อวัยวินธรรมดาแต่ปรึกล้างเคยมินสนามขมาวโดยชิชิมสงดเนเลยจินจังปิดประกับยุบมวยดองงเงิดสรีนิงพยักล้างหอยเคยลีนามันเลยแคร์นิงรุกครุบดีกันแรงระหดดอกเคยลีนาโชว์นมุกจินจังหอยกำปุงกู้จินจังอย่างสมากันเนี่ยลีนาตาโซนเพื่อเอาไว้ลีนาแปรตลบเมาส์มุกนิงสระอัพพนิกขม้อยงเงิดหอยนิยัยสำเลงมันแมนจิกเมงเนียงจองจังเนียงจวบในกล่องนี้อยู่นะหอยเพลียมนุจินจังเชื้อบันใบบักบันติกหอยได้เสร็จขม้อยมวยบันเล็กใจหมอกสไลเนียงสแตรกหอยรุตตะหายจ่าคงภูมิหอยปรับท้าดามกุกิกนุมุนนี้มินสตรีมันแอกเตอบันสำลับหอยวิญญาณเนียงโจสนักในกรงน้ำเชอเนบานโยกเวหมักสังเตี้ยนี่คือโดยที่เนบานบังเกิดเตี้ยระบอเนียงหลังวิงเนียงกำปงสวงโรคเรียงไข่ทำไมสุขาหนังสรีเนียงไผ่ครั้งอย่างคลังหยบนุขจอลบอกอย่างคลังแต่เชอแต่งมูลแสะโซกระโดยจีมินอวีรู้ในขนนงจังลีนาเตอบานพลังขโมยโจลเนียงดาล้างจนจังสำเร็งใส่มวยเจนบีหมอดเนียงคือแต่ระบอกขนงแหนกมันกลัวโมโยกเวียจนจังเตียงอ้อจับเดาใบหอยใดจีจานเหล็กเจนปีเชอโดยจีจองจับยกมนุสุขาบานเพียยิมจวยโกนเปิ่นตายใดเชอบานเตียงกอดโจตะครองจนจังสรีเนียงแสกอย่างคลังมุนเปเนียงก็เตยบานเตียงโจดุทเนปรึกทนายกรอยหยะภูมิบานมอกมือแต่เชอในดอดได้ปันแต่กรูซานุบัดครวนแทงออบเลอจุนจังเมียงสนามใดมนุษย์เจจรานเจนปีคังขนงโดยชิมนุกำปุงแสกสมจำนวยเฮาเนเปลยบเนี่ยได้ฉลองกัดที่นุอาจลือสำเร็งขมิงเสรมันยักษอยหนึ่งสำเร็งกัวปีขนงจุนจังบรรต่อปีกรูซาระบาสุขาบัดครวนเตยยบนุภูมินุคลายจีกลังสงัดคลังขมีนนาเฮียนตัวจิตแท้เชื่อดำกกีเตียดเทบรรตาเรื่องอักรอกมันบานบรรจอบเทปันมานคายกร้อยเมียนบรอมาแนกชมูวิจิตมอปีติกรงมอกรอกใดเท้าสำหรับสองเพียกอดมันจือเรื่องขมอดลอยแนภูมิประเมียนเพียนู้มันธรรมดาเตแนโจเตยแนมันตลับหมกวินเตวิจิตสาวขยังจีมนุษย์สมัยทำไมขมอดมันเมียนปะเตกอดบานตินเพียเชอโนหาวโจตัวโดนในมันแนอังหยบดำบงกอดเมียนอารมณ์ถาเพียนี้ตระเจครั้งมาแล้วตัวใบเบิดเฟียบังอุ่ยตังอ้อหยบมองประแหรมองดับปีเมียนสำแรงกัวทวีปีจินจางขังกรอยแกรวิจิตกิทาเจกจอลหรือเชอระลงบรรตาสำแรงนุบรรต่อให้คลายเจสำแรงโดยชีมนุกัว
ពីខាងក្នុងមិនមែនពីខាងក្រៅទេយប់បន្ទាប់វិចិត្រឮសំឡេងស្ត្រីមួយបន្ទាប់ពីគាត់បិទភ្លើងវិចិត្រជួយខ្ញុំគាត់ភ្ញាក់អល់ហើយសួរនរណាសំឡេងនោះឆ្លើយវិញខ្ញុំជាប់នៅក្នុងជញ្ជាំងអ្នកអាចជួយខ្ញុំចេញបានសំឡេងនោះទន់ភ្លន់ធ្វើឲ្យគាត់សង្ស័យថាប្រហែលជាមានមនុស្សពិតប្រាកដជាប់នៅខាងក្នុងថ្ងៃបន្ទាប់វិចិត្រយកឈើមកបុកជញ្ជាំងត្រង់កន្លែងតែឮសំឡេងពេលឈើបែកមានក្លិនស្អុយខ្លាំងលេចចេញមកនៅក្នុងនោះគាត់ឃើញសក់វែងខ្មៅនិងស្បែកដូចជាមនុស្សប៉ុន្តែស្អិតជាប់ជាមួយឈើភ្លាមនោះភ្នែកមួយបានបើកឡើងក្នុងជញ្ជាំងហើយមើលមកគាត់វិចិត្រដួលក្រោយដោយភ័យខ្លាចយ៉ាងខ្លាំងយប់នោះផ្ទះទាំងមូលចាប់ដើមរំញ័រដូចជាមនុស្សដកដង្ហើមជញ្ចាំងបន្តិចមួយប្រែជាសាច់ស្អិតហើយមានសំឡេងយំចេញពីគ្រប់ទិសជួយពួកយើងវិចិត្ររត់ទៅបើកទ្វារប៉ុន្តែទ្វារមិនអាចបើកបានបង្អួតទាំងអស់ត្រូវបានបិទដោយឈើដែលដុះឡើងវិញដូចជាដើមឈើរ៉ស់សំឡេងស្រីដដែលលើកឡើងវិញអ្នកបានបើកខ្ញុំឥឡូវអ្នកត្រូវស្នាក់នៅជំនួសជញ្ចាំងបែកចិនហើយផ្ញើមុខមនុស្សជាច្រើនដែលជាប់នៅក្នុងឈើនោះមានទាំងសុខាស្រីនាងនិងលីណាដៃឈើជាច្រើនលេចចេញពីជញ្ចាំងហើយចាប់យកវិចិត្រគាត់ស្រែកហើយព្យាយាមកិច្ចប៉ុន្តែដៃទាំងនោះរឹងមាំខ្លាំងពេលវាទាញគាត់ជិតជញ្ចាំងស្បែករបស់គាត់ចាប់ដើមរលាយហើយភ្ជាប់ជាមួយឈើសំឡេងចុងក្រោយដែលគាត់ឮគឺឥឡូវអ្នកគឺជាផ្ទះបន្ទាប់ពីរឿងរ៉ាវដ៏ព្រឺព្រួយកើតឡើងផ្ទះឈើដើមគូគីនៅប្រដែលស្ងាត់ប៉ុន្តែគួរឲ្យខ្លាចជាងមុនយប់ណាមួយប្រសិនបើអ្នកឆ្លងកាត់ទីនោះអ្នកនឹងឃើញភ្លើងភ្លឺបន្តិចនៅក្នុងផ្ទះហើយឮសំឡេងមនុស្សជាច្រើននិយាយបញ្ចូលគ្នាចូលមកជួយពួកយើងប៉ុន្តែអ្នកដែលចូលទៅមិនដែលបានចិនវិញឡើយក្រោយពីវិចិត្របាត់ខ្លួនផ្ទះឈើដើមកូគីក្លាយជាកន្លែងដែលគ្មាននរណាហ៊ាននិយាយអំពីវាផងទោះបីជាអ្នកភូមិព្យាយាមភ្លេចក៏ដោយប៉ុន្តែអ្វីមួយនៅទីនោះមិនអនុញ្ញាតឲ្យគេភ្លេចឡើយមួយថ្ងៃអ្នកភូមិបានសម្រេចចិត្តថាត្រូវបំផ្លាញផ្ទះនេះចោលដើម្បីបញ្ចប់អ្វីទាំងអស់ពួកគេយកភ្លើងមកដុតផ្ទះភ្លើងឆេះខ្លាំងឈើឆេះឡើងជាសំឡេងក្រឡុកដូចជាមនុស្សកំពុងស្រែកគីចាស់ប៉ុន្តែអ្វីដែលគួរឲ្យខ្លាចនៅក្នុងភ្លើងនោះមានសំឡេងមនុស្សជាច្រើនស្រែកកុំដុតពួកយើងនៅក្នុងនេះអ្នកភូមិភ័យខ្លាចហើយរត់ចេញពីទីនោះព្រឹកថ្ងៃបន្ទាប់ផ្ទះនោះនៅដដែលមិនមានស្នាមឆេះសូម្បីតែបន្តិចព្រះសង្ឃមួយអង្គត្រូវបានអញ្ជើញមកធ្វើពិធីសាសនាដើម្បីបញ្ជប់អារក្សក្នុងផ្ទះព្រះអង្គចូលទៅក្នុងផ្ទះដោយសូត្រមន្តយ៉ាងខ្លាំងភ្លាមនោះខ្យល់ត្រជាក់បក់ខ្លាំងហើយទ្វារបិទបាក់សំឡេងចេញពីជញ្ជាំងអ្នកមិនអាចដេញពួកយើងបានទេជញ្ជាំងចាប់ផ្ដើមរំញើហើយភៀងហែនមុខមនុស្សជាច្រើនមុខរបស់សុខាស្រីនាងលីណានិងវិចិត្រទាំងអស់កំពុងមើលមកដោយភ្នែកទៅព្រះសង្ឃបន្តសូត្រមន្តប៉ុន្តែសំឡេងក្នុងផ្ទះកាន់តែខ្លាំងឡើងរហូតដល់សូត្រមន្តត្រូវបានលុបបាក់ដោយសំឡេងស្រែកមុនពេលព្រះសង្ឃរត់ចេញព្រះអង្គបានឃើញអ្វីមួយនៅកណ្ដាលផ្ទះមានគ្រាប់ឈើខ្មៅមួយដូចជាបេះដូងកំពុងបេះដូងយឺតនោះជាដើមកូគីដើមមិនបានស្លាប់ទេតែត្រូវបានបំលែងជាបេះដូងនៃផ្ទះសំឡេងស្ត្រីនោះនិយាយថាដរាបណាបេះដូងនេះនៅផ្ទះនេះនឹងព្រះសង្ឃព្យាយាមបំផ្លាញបេះដូងឈើនោះប៉ុន្តែភ្លាមនោះដៃឈើជាច្រាំងលេចចេញពីដីនិងជញ្ជាំងចាប់យកព្រះអង្គសំឡេងចុងក្រោយលើចេញពីខំផ្ទះអ្នកក៏ត្រូវស្នាក់នៅជាមួយពួកយើងបន្ទាប់ពីព្រឹត្តិការណ៍នោះគ្មាននរណាហ៊ានទៅជិតផ្ទះទៀតឡើយ